បាទទាហានថៃដែលប្រដាប់ដោយអាវុធគ្រប់ដៃបាទចូលមកឈូសឆាយទន្ទ្រានឈ្លានពានលើបូរណភាពទឹកដីយើងនៅចំណុចភូមិព្រៃច័ន្ទឃុំអូបីជាន់បាទស្រុកអូជ្រៅខេត្តបន្ទាយមានជ័យនៅវេលាម៉ោង10ជាងព្រឹកនេះ share ដល់បងប្អូននាំនេះ share ការរំលោភសិទ្ធិមនុស្សយ៉ាងធ្ងន់ធ្ងរបំផុតដែលគួរ បងប្អូននាំនេះ share ណា share ឲ្យច្រើនពីព្រោះយើងចង់ផ្សាយឲ្យទៅពិភពលោកឃើញពីសកម្មភាពថៃ នៅពេលដែលមានប្រទេសមួយ ហើយយើងក៏ចង់ឲ្យ OIT សពបែបយ៉ាង អ្នកសង្កេតការណ៍អន្តរការអាស៊ានចុះមកដែរដើម្បីធ្វើការមើលឃើញផ្ទាល់ភ្នែកអំពីសកម្មភាពឈ្លានពានរបស់ថៃមកលើបូរណភាពទឹកដីកម្ពុជាស្ថិតនៅភូមិព្រៃច័ន្ទភូមិអូបីជាន់ស្រុកអូជ្រៅខេត្តបន្ទាយមានជ័យវេលាម៉ោង10ជាងព្រឹកថ្ងៃទី13ខែតុលាឆ្នាំ2025បាទ កម្ពុជាមិនចង់បានទឹកដីនរណាសូម្បីតែ1មីលីម៉ែត្រដដែលហើយដដែលទៀតដែលសូមឲ្យអន្តរជាតិពិនិត្យមើលអំពីស្ថានភាពបែបនេះ ណាឥឡូវខ្ញុំចង់និយាយចឹងណាវាឈូសហ៎វាឈូសប៉ុន្តែខាងយើងនេះអត់មានទេណាបងប្អូនមើលនេះអត់មានប្រជាជនណាមកប្រតិកម្មទេបាទពួកយើងមានវិន័យណាយើងមានវិន័យគឺយើងមានសិលធម៌យើងអត់យកហិង្សាបង្ក្រាបហិង្សាទេតែមានន័យថាយើងក៏មានបន្ទាត់ក្រហមដែរបាទបើដើរមកដល់ចំណុចណាដែលយើងត្រូវប្រតិកម្មចំណុចណាដែលយើងអត់ធ្មត់ចំណុចណាដែលយើងនៅស្ងៀមបាទអញ្ចឹងឥឡូវអានេះយើងគ្រាន់តែ ថតផ្សាយដើម្បីឲ្យពិភពលោកបានដឹងអំពីសកម្មភាពឈ្លានពានរបស់ថៃមកលើទឹកដីកម្ពុជាដែលថៃរាយបន្លាលួសណាពាត់យកកន្លងមកកាលពីថ្ងៃទី13ខែសីហាបាទមានន័យថា2ខែមុនបាទ2ខែមុន